ហើយអ្វីរ៉ែមាសផ្លាទីននៅលើភពផែនដីមានច្រើនជាងនៅលើឋានព្រះច័ន្ទអ្នកវិទ្យាសាស្ត្របកស្រាយអំពីរឿងនេះអ្នកវិទ្យាសាស្ត្របានលើកឡើងនៅហេតុផលមួយចំនួនដែលធ្វើឲ្យលោហៈធាតុដូចជាមាសនិងផ្លាទីនជាដើមសម្បូរហូរហៀរខ្លាំងនៅលើភពផែនដីជាជាងនៅលើឋានព្រះច័ន្ទខណៈពេលដែលវត្ថុធាតុនៅលើឋានព្រះច័ន្ទត្រូវអ្នកវិទ្យាសាស្ត្រជឿជាក់ថាមានប្រភពដើមចេញពីភពអប់របស់យើងយ៉ាងច្រើននេះបើតាមការដកស្រង់ការផ្សព្វផ្សាយចេញពី website Space នៅថ្ងៃសុក្រទី12ខែកក្កដាឆ្នាំ2019ហើយបើតាមទ្រឹស្ដីរបស់ក្រុមអ្នកវិទ្យាសាស្ត្រកាលពីប្រមាណជា 4.5 លានឆ្នាំមុនភពមួយទំហំប៉ុនភពអង្គារហៅថា Zia បានបុកនឹងភពមួយទៀតដែលមានឈ្មោះថា Proto-Earth ឬមួយក៏ Algia ដែលបានវិវត្តខ្លាយទៅជាភពផែនដីបច្ចុប្បន្នយ៉ាងពេញទំហឹងរហូតធ្វើឲ្យភព Zia ត្រូវបានខ្ចាត់ខ្ចាយទៅជាបំណែកទៅក្នុងទីអវកាសជាមួយនឹងរុក្ខធាតុមួយចំនួនធំរបស់ភព Proto-Earth រូបភាពហៀបនឹងរូបធាតុទាំងអស់នោះក៏ខ្លះក៏ត្រូវបានភព Proto-Earth ស្រូបយកទៅផ្ទុំខ្លួនវាវិញនិងខ្លះទៀតក៏បានរួមគុំចូលគ្នាហើយកើតចេញទៅជាព្រះច័ន្ទដោយសពថ្ងៃនេះយ៉ាងណាមិញក្រុមអ្នកវិទ្យាសាស្ត្រក៏បានជឿជាក់ថាលោហៈធាតុប្រភេទ Highly Oxidized Rubble Element ដូចជាមាសនិងផ្លាទីនមិនទាន់មានវត្តមានកាលពីពេលនោះទេលោហៈធាតុទាំងអស់នេះទំនើងជាត្រូវបាននាំយកមកតាមរយៈការធ្លាក់នៃអាចផ្កាយប៉ុន្តែនៅពេលមិនទាន់ច្បាស់លាស់ថាហេតុអ្វីបានជាភពផែនដីសម្បូរពួកវាជាងឋានព្រះច័ន្ទយោងទៅតាមលទ្ធផលនៃការសិក្សាថ្មីបានបង្ហាញថាមូលហេតុគឺពាក់ព័ន្ធជាមួយនឹងកម្លាំងទំនាញខ្សោយរបស់ឋានព្រះច័ន្ទធៀបទៅនឹងកម្លាំងទំនាញរបស់ភពផែនដីដែលធ្វើឲ្យរូបធាតុទាំងនានានៅក្នុងនោះមានទាំងលោហៈធាតុ HSE នាំមកដោយអាចផ្កាយបានបាត់បង់ទៅទីក្នុងទីអវកាសវិញកត្តាមួយទៀតគឺតែតិនទៅនឹងសមត្ថភាពរក្សាទុកសារធាតុលោហៈនៅតាមស្រទាប់នៃឋានព្រះច័ន្ទអាចទើបតែចាប់ផ្ដើមឡើងនៅពេលដែលមហាសមុទ្រម៉ាក់ម៉ាដែលគ្របដណ្ដប់ទៅលើឋានព្រះច័ន្ទចុះត្រជាក់និងកករឹងប៉ុណ្ណោះគណៈដែលលោហៈធាតុ HSE ដែលមកដល់ឋានព្រះច័ន្ទមុនពេលនោះប្រហែលជាបានលេចចូលទៅជ្រៅនិងរលាយចូលនៅក្នុងស្នូលរបស់ព្រះច័ន្ទបាត់អស់ទៅហើយគួរបញ្ជាក់ផងដែរថាដំណើររឿងនៃការវិវត្តរ៉ែមាសនិងផ្លាទីនខាងលើនេះក៏មិនសូវខុសពីទ្រឹស្ដីនៃការនាំវត្តមានទឹករាវនៅលើភពផែនដីនិងព្រះច័ន្ទនោះដែរដោយក្រុមអ្នកវិទ្យាសាស្ត្រកាលពីសតវត្សមុនក៏បានអាងថាទឹករាវបច្ចុប្បន្ននេះត្រូវបានអាចផ្កាយដែលមិនដឹងប្រភពនាំយកមកទម្លាក់នៅលើភពផែនដី
ជាបន្តបន្ទាប់នៅក្នុងរយៈពេលរំវង់20លានឆ្នាំហើយដែលវាអាចធ្លួយទៅធ្លាក់ទៅលើឋានប្រច័នផងដែរទើបឋានប្រច័នបច្ចុប្បន្ននេះគឺមានទឹកក្រោមដីផងដែរ